ស្វាគមន៍បងប្អូនយើងវិលត្រឡប់មកកាន់វីដេអូថ្មីថ្ងៃនេះគឺខ្ញុំមក review អាវនៅ collection របស់ខ្ញុំដែលខ្ញុំប្រមូលអាវ Manchester United ពីឆ្នាំ1999រហូតដល់ឆ្នាំ2025មែនតើខ្ញុំបាន review អាវចំនួនប្រហែលវីដេអូហើយពីឆ្នាំ2024 25រហូតដល់ឆ្នាំ21 22ដែលជាចំនួនរបស់ Cristiano Ronaldo ឥឡូវនេះខ្ញុំចាប់ផ្ដើមមក review នៅក្នុងឆ្នាំ2020-21ដែលជារជ្ជកាលរបស់លោក Ole Gunnar Solskjaer ហើយក៏ជាសម័យកាលដែលមានកីឡាករជាច្រើនដែលមកចាប់អារម្មណ៍មកចូលរួមជាមួយនឹងក្លឹប Manchester United ផងដែរគឺកីឡាករ Bruno Fernandes, Edinson Cavani ក៏ដូចជាកីឡាករ Wan-Bissaka ហើយនិងកីឡាករមួយចំនួនទៀតដែលគាត់ប្រម៉ូទពីឈុតយុវជនរបស់ Manchester United តោះបងប្អូនយើងអាវទី1ដែលខ្ញុំនឹងមក review ជូនបងប្អូននេះគឺជាអាវឆ្នាំ2020-21របស់ Manchester United អាវក្នុងដីដែលមានពណ៌ក្រហមការ design គឺធម្មតាទេបងប្អូនយើងគឺមានឆ្នូតពណ៌ខ្មៅលាយជាមួយនឹងពណ៌ដូចជាលឿងតិចអុចណាបងប្អូនយើងការ design របស់គេនេះគឺមានរំលេចជាអក្សរ Manchester United ព្រាលណាបងប្អូនយើងនេះកន្លែងនេះអញ្ចឹងដូចជាកន្លែងនេះអញ្ចឹងវាព្រាលវាប្រហោងណាបើតាមមើលចេះមើលអត់សូវឃើញទេបើយើងមើលក្រៅបើយើងមើលឃើញថាវាធ្វើថាមានអក្សរដូចជា Manchester United ព្រាលតិចអញ្ចឹងទៅមានប្រហោងតោះបងប្អូនយើងនេះគឺជាអាវក្នុងដីហើយខ្ញុំមានដល់12បងប្អូនយើងអាវ2សម្រាប់ជាអនុស្សាវរីយ៍អាវនេះគឺជាសាយអាស៊ីដែលគេបញ្ជាក់ថាកន្លែងនេះគេដាក់អាស៊ីហើយសាយនេះគឺសាយអឺរ៉ុបបងប្អូនយើងគឺខុសគ្នាបែបនេះសាយអាស៊ីហើយសាយអឺរ៉ុបនេះអានេះអឺរ៉ុបអានេះអាស៊ីតោះបងប្អូនយើងអានេះខ្ញុំដាក់កីឡាករ Edinson Cavani ដែលជា idol របស់ខ្ញុំតាំងពីគាត់នៅក្លឹបចាស់របស់គាត់នៅណាប៉ូលីនៅ Paris Saint-Germain អីចឹងទៅអានេះគឺខ្ញុំមានរូបរបស់គាត់ដែរគឺជារូប Edinson Cavani គាត់បាញ់ធ្នូពេលដែលគាត់សុទ្ធចូលបងប្អូនយើងហើយខ្ញុំពិតជាចូលចិត្តគាត់ខ្លាំងមែនតើខ្ញុំដាក់គាត់ដល់12អាវជាប់គ្នាហ្មងអានេះគឺជាអាវ FA Cup របស់ Edinson Cavani នៅ Manchester United ហើយអានេះគឺជាអាវ English Premier League របស់ Edinson Cavani លេខប៉ុន Premier League ហើយនិងប៉ុន League Cup គឺនេះបងប្អូនយើងមកគូនេះទុកជាអនុស្សាវរីយ៍អត់លក់វិញទេតោះឥឡូវយើងមកអាវក្រៅដីបងប្អូនយើងអាវក្រៅដីឆ្នាំ2020-21គេធ្វើពណ៌បែបនេះខ្ញុំមិនដឹងថាពណ៌អីទេបងប្អូនយើងដូចជាពណ៌លមួកសេះណាបងប្អូនយើងណាយើងមើលពីចង្អែថាពណ៌ខ្មៅដូចជាមិនមែនពណ៌ខ្មៅទេណាមិនមែនពណ៌ខ្មៅនេះពណ៌ខ្មៅនេះពណ៌ខុសគ្នាការ design របស់គេគឺប្រហែលជាមួយនឹងអាវក្នុងដីគ្រាន់តែថាវាធ្វើរឿងទឹកអាឡកហើយនឹងកាឡាធំជាងបងប្អូនយើងនេះរៀងបែបនេះហើយមាន logo Charlotte នៅកន្លែងហ្នឹងចុងខ្ញុំដាក់នេះគឺជា font English Premier League ទេគឺកីឡាករ Wan-Bissaka ក៏ខ្ញុំនិយាយអញ្ចឹងពេលហ្នឹងគឺគាត់ផ្លាស់ប្ដូរមកពីក្រុមអន្ត្រីដែកហ្នឹងដូចជា Crystal Palace ណាបងប្អូនយើង Ole Gunnar Solskjaer គាត់បានទិញពី Crystal Palace មកគឺបរិះពីង Spider-Man ពេលហ្នឹងគឺគាត់ល្អខ្លាំងមែនតើការលេងគឺចាប់អារម្មណ៍ខ្លាំងមែនតើរត់បុករត់ដេញរត់អាតាក់ស្លាយនេះគឺញាក់សាច់បងប្អូនយើងតែអ្វីដែលគាត់ខ្វះខាតគឺការគ្របបាល់ហើយនឹងការ support assist បាល់អីចឹងទីគឺគាត់អត់សូវប្រកែកទេវាមួយយ៉ាងដែរវាមិនថាឆាតឆាយអីពេកទេវាសមរម្យដែរលេខខាងក្រោយខ្នងមែនតើទៅខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ផ្លាស់ប្ដូរលេខដែរប៉ុន្តែគិតសពទៅមកអីទេយើងដាក់ឲ្យប្លែកពីគេក៏វាគ្រាន់បើដែរវាពេលខ្លះទៅគេដាក់សិតតែ Bruno គេដាក់កីឡាករល្អជាច្រើនអញ្ចឹងយើងមកកីឡាករ Wan-Bissaka មួយក៏មិនអីដែរ Idol Spider-Man តោះឥឡូវយើងមកអាវក្រៅដីទី2នេះបងប្អូនយើងគឺជាអាវ Manchester United ឆ្នាំ2020-21អាវទី3អានេះគឺខ្ញុំអត់ទាន់បានហែកផ្លាកទេអាវនេះខ្ញុំពាក់បានម្ដងដាក់ក្នុងទូអាវក្រហម2នេះខ្ញុំពាក់បានដូចជាមួយម្ដងទេហើយអាវលេខ Cavani FA Cup នោះខ្ញុំអត់ទាន់បានពាក់ទេនេះបងប្អូនយើងអានេះគឺនៅស៊ីលថ្មីណាគឺនៅស៊ីលថ្មីរបស់ Manchester United គឺមួយ set នេះអូយហើយ logo របស់គេធ្វើពណ៌ស្អាតណាបងប្អូនយើងពណ៌ក្រហមមកហើយវាមានចែងចាំងរបស់វាកន្លែងហ្នឹងគឺស្អាតមែនតើហ្មងត្រូវពលឺទៅវាចាំងផ្លឹបផ្លេតនេះបងប្អូនយើងការ design របស់គេគឺបែបនេះដែលមកវឹកហ្នឹងគឺគេត្រូល Manchester United របស់យើងគឺតាក់ទងជាមួយនឹងសិស្សប្រកង់ណាអ្វីដែលពិសេសនោះគឺខ្ញុំដាក់កីឡាករ
Mason Greenwood បងប្អូនយើងពេលហ្នឹងគឺជាយុវជនដែលលេចធ្លោខ្លាំងមែនទែនបងប្អូនយើងដែលគាត់លេងនៅយុវជនហើយក៏លោក Ole Gunnar Solskjaer គាត់យកគាត់មកលេងឈុតធំនោះគឺមិនខកបំណងទេបងប្អូនយើងគឺអូសសុទ្ធមកឆ្ងាញ់តែអ្វីដែលសោកស្ដាយបន្ទាប់ពីគាត់ឡើងជើងមួយរយៈនៅក្នុងក្លឹប Manchester United បែរជាគាត់មានរឿងតាក់ទងជាមួយនឹងអំពើហិង្សាក្នុងគ្រួសារហើយអញ្ចឹងទៅ Manchester United បានបង្ខំចិត្តលក់រូបគេទៅក្នុងក្លឹបម៉ាក់សីវិញនៅលីកបារាំងដល់ថ្ងៃហ្នឹងទៅតែអ្វីដែលពិសេសនោះគឺលេខនេះគឺអាចជើងវាយតំណងរបស់គេដែរបងប្អូនយើងនេះលេខ Fonsin Original ពណ៌ក្រហមបងប្អូនយើងតំណងណាស់លេខពណ៌ក្រហម Mason Greenwood ជ័យញញនេះស្អាតណាស់បងប្អូនយើងអត់ដែលពាក់ទេអានេះ size L made in Cambodia នេះគឺជាអាទី3តំណងស្អាតតែបងប្អូនយើងអូខេបងប្អូនយើងអាវ2020-21ដែលខ្ញុំcollect នេះគឺខ្ញុំបាន review ហើយក៏អរគុណបងប្អូនដែលចំណាយពេលវេលាទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បងប្អូនដែលអត់ទាន់ subscribe នៅ channel របស់ខ្ញុំសូមជួយ subscribe channel របស់ខ្ញុំម្នាក់មួយផងដោយបងប្អូនដឹងហើយគឺតាក់ទងជាមួយនឹងការលក់អាវ review អាវហើយនឹងជួសជុលអាវអរគុណសូមជម្រាបលា